ំណុលដែលមានអសោដិតខ្មៅនៅក្នុងសៀវភៅ Think and Courage របស់ Napoleon Hill គាត់បានសរសេរបញ្ជាក់យ៉ាងច្បាស់ច្បាស់ទៅកាន់អ្នកអានថាយើងត្រូវតែផ្លាស់ប្ដូរចិត្តរបស់យើងឲ្យคลายទៅជាដែលឆោតដែលពោពេញទៅដោយធម៌ពលនៃបំណងប្រាថ្នាដែលនាំយើងទៅរកភាពស្ដុកស្ដង់យើងត្រូវតែផ្លាស់ប្ដូរចិត្តគំនិតរបស់យើងឲ្យคลายទៅជាដែលឆោតដែលពោពេញទៅដោយធម៌ពលនៃបំណងប្រាថ្នាដែលនាំយើងឆ្ពោះទៅរកភាពស្ដុកស្ដង់ធម៌ពលនៃចក្រវាលនេះនឹងមិនព្យាយាមបែងចែករវាងគំនិតដែលធ្វើឲ្យអន្តរាយនិងគំនិតច្នៃប្រឌិតវាជំរុញឲ្យយើងផ្លាស់ប្ដូរគំនិតពីបាក់រហូតឲ្យคลายទៅជាការពិតយ៉ាងឆាប់រហ័សស្មើនឹងមានឥទ្ធិពលនៅក្នុងការបង្កើតគំនិតមានបានឲ្យคลายទៅជាការពិតគំនិតនានាដែលគ្រប់គ្រងយើងគឺវាដូចជាដៃឆក់នៅក្នុងខួរក្បាលនិងដោយវិធីដែលគ្មានអ្នកណាម្នាក់ធ្លាប់ស្គាល់ដែលស្រូបនេះអូទាញធម្មពលមនុស្សម្នាទីកន្លែងផ្សេងៗនៅក្នុងជីវិតដែលចូលលីលំជាមួយនឹងលក្ខណៈគំនិតដែលគ្រប់គ្រងយើងមុននឹងទទួលបានអ្វីដែលអ្នកបងប្រាថ្នាឬក៏ថាភាពស្ដុកស្ដំនោះអ្នកត្រូវតែផ្លាស់ប្ដូរចិត្តឲ្យคลายទៅជាដៃស្រូបដែលពោពេញទៅដោយវត្ថុដែលពោពេញទៅដោយវត្ថុនៃបំណងប្រាថ្នាដែលខ្លាំងក្លាដែលនឹងឈានទៅរកភាពស្ដុកស្ដម្ភរហូតបំណងប្រាថ្នាដែលមានប្រមុខនោះជំរុញឲ្យយើងដាក់ផែនការច្បាស់លាស់នៅក្នុងការដែលបានវាមកក្នុងកណ្ដាប់ដៃយើងនោះឯងតើអ្នកត្រូវសាងធម្មពលនៃជំនឿយ៉ាងដូចម្ដេចទៅដើម្បីឲ្យផ្នែកកំណត់របស់អ្នកប្រកាន់មាំថាអ្នកពិតជាអាចសម្រេចវាបានការដែលបង្កើតអ្វីឲ្យធម្មពលនៃជំនឿរឹងមាំបាននោះត្រូវតែមានគោលការណ៍ទាំងឡាយ3ប្រការដូចខាងក្រោមប្រការ1គិតថាត្រូវទៅជោគជ័យកុំគិតថាបរាជ័យទោះបីជារឿងការងារឬក៏រឿងគ្រួសារអ្នកត្រូវតែគិតថាអ្នកនឹងទទួលបាននូវភាពជោគជ័យនៅពេលអ្នកជួបបញ្ហាស្មុគស្មាញចូរគិតថាអ្នកនឹងដោះស្រាយវាបានអ្នកនឹងឈ្នះមិនមែនអ្នកនឹងចាញ់ទេនៅពេលអ្នកប្រជែងជាមួយនឹងអ្នកដទៃអ្នកត្រូវតែគិតថាយើងគឺជាអ្នកដែលពូកែបំផុតមិនមែនយើងលេខ2នោះទេនៅពេលដែលឱកាសកើតមានត្រូវតែគិតថាយើងនឹងបានជោគជ័យចង្អុលបង្ហាញគំនិតរបស់អ្នកគឺគំនិតដែលជឿថានឹងបានជោគជ័យឲ្យមកគ្រប់គ្រងចិត្តគំនិតឲ្យគិតអំពីផែនការយុទ្ធសាស្ត្រដែលឈ្មោះទៅរកភាពជោគជ័យបើគិតថានឹងបរាជ័យអរមែងឈ្មោះទៅរកភាពបរាជ័យហើយព្រោះគំនិតដែលថានឹងបរាជ័យនៅគ្រប់គ្រងចិត្តឲ្យគិតនៅអ្វីដែលខុសឆ្គង2ដាស់តឿនខ្លួនឯងជានិច្ចកាលថាអ្នកពូកែជាងអ្វីដែលអ្នកគិតទៅទៀតអ្នកពូកែជាងអ្វីដែលអ្នកគិតទៅទៀតមនុស្សដែលទទួលបានជោគជ័យពុំមែនជាសត្វតែជាវីរៈបុរសឯណានោះទេភាពជោគជ័យមិនចាំបាច់អាស្រ័យទៅលើខួរក្បាលដែលល្អបំផុតហើយក៏គ្មានអ្វីអស្ចារ្យបំផុតតក្កិនទៅនឹងភាពជោគជ័យដែរភាពជោគជ័យពុំមែនពឹងផ្អែកតែទៅលើជោគជតាទេអ្នកដែលទទួលបានជោគជ័យគ្រាន់តែជាបុគ្គលធម្មតាដែលបានអភិវឌ្ឍជំនឿចិត្តទៅលើខ្លួនឯងនិងធ្វើតាមកុំទទួលស្គាល់ឬក៏បង្ហាញឲ្យអ្នកណាឃើញថាអ្នកមិនមែនជាមនុស្សកម្រិតកំពូលឡើយ3 Think big គិតធំទំហំនៃភាពជោគជ័យត្រូវបានកំណត់ដោយទំហំនៃជំនឿរបស់អ្នកគិតអ្វីតូចៗក៏ទទួលបានជោគជ័យតូចៗបើគិតអ្វីធំៗនឹងនាំឆ្ពោះទៅរកភាពជោគជ័យកាន់តែធំធេងត្រូវចាំថាគំនិតធំក៏ដូចជាផែនការធំធម្មតាធម្មតានឹងធ្វើបានស្រួលជាងគំនិតតូចៗនិងផែនការតូចទៅទៀតអ្វីដែលខ្ញុំត្រូវការពីអ្នកគ្រប់គ្រងដែលចង់ខ្លាយទីជាអ្នកដឹកនាំសម្រាប់ខ្លួនគេនិងសម្រាប់ក្រុមហ៊ុនគេគឺការបដិញ្ញាចិត្តយ៉ាងមុតមាំដែលត្រូវ work hard ដោយខ្លួនឯងគ្មានអ្នកណាបង្រៀនឲ្យគេធ្វើបានទេការដែលមនុស្សយើងមិនរីកចម្រើនឬជឿនលឿននៅក្នុងសិល្បៈនៃការរស់នៅនោះអាស្រ័យទៅលើខ្លួនគេផ្ទាល់ដែលត្រូវធ្វើការងារលះបង់កម្លាំងកាយចិត្ត
្មានអ្នកណាធ្វើឲ្យគេបានទេនេះគឺជាបំណងរបស់ Ralph J. Codiner ដែលជាអគ្គនាយកក្រុមហ៊ុន General Electric ដែលបានថ្លែងនៅក្នុងសិក្ខាសាលាថ្នាក់ជាអ្នកដឹកនាំពាក្យណែនាំរបស់អគ្គនាយកក្រុមហ៊ុនរូបនេះវាពិតជាត្រឹមត្រូវដូចយ៉ាងក្រៃលែងអ្នកត្រូវតែធ្វើឲ្យដូចទៅនឹងអ្នកដែលទទួលបានជោគជ័យខ្ពស់បំផុតនៅក្នុងការគ្រប់គ្រងចំនួនឬក៏គ្រប់គ្រងក្រុមហ៊ុនឬក៏មេដឹកនាំសាសនាអង្គការអាជីវកម្មស្អីក៏ដែរចុះកម្មវិធីវឹកហាត់ត្រូវតែប្រកបទៅដោយគោលការណ៍ទាំង3ប្រការគឺប្រការ1មានខ្លឹមសារប្រាប់ថានឹងត្រូវធ្វើអ្វីប្រការ2ត្រូវមានវិធីប្រាប់ថានឹងធ្វើយ៉ាងម៉េចប្រការ3ត្រូវឆ្លងកាត់ដំណាក់កាលតេស្តសាកល្បងនោះនឹងបានផលយ៉ាងម៉េចការវឹកហាត់ខ្លួនឯងដើម្បីជោគជ័យក៏ដូចគ្នាដែរអ្នកត្រូវដឹងថាអ្វីត្រូវធ្វើរឿងនេះអ្នកត្រូវសិក្សាពីទស្សនៈក៏ដូចជាវិធីសាស្ត្ររបស់បុគ្គលដែលទទួលបានជោគជ័យរួចហើយអ្នកត្រូវមើលថាគេនឹងធ្វើអ្វីខ្លះតើគេដោះស្រាយបញ្ហាយ៉ាងម៉េចទៅទទួលបានការជឿជាក់ពីអ្នកដទៃយ៉ាងម៉េចទៅអ្វីដែលធ្វើឲ្យខុសពីមនុស្សទូទៅហើយគេគិតយ៉ាងម៉េចផែនការអភិវឌ្ឍខ្លួនឯងនោះត្រូវប្រកបត្រៃមធ្យោបាយដែលត្រឹមត្រូវដែលត្រូវធ្វើវិធីទាំងអស់នេះក៏ត្រូវបង្ហាញនៅក្នុងចំណុចបន្ទាប់ហើយមធ្យោបាយទាំងមួយកំពុងនេះធានាថាវាពិតជាប្រើបានផលដល់ពិតប្រាកដមែនប្រសិនបើអ្នកដាក់ចិត្តដាក់កាយថាពិតជាធ្វើវាយើងត្រូវតែផ្លាស់ប្ដូរចិត្តឲ្យคลายទៅជាដៃឆោដែលពុះពេញទៅដោយធម្មពលនៃបំណងប្រាថ្នាដែលនាំយើងឆ្ពោះទៅរកភាពស្ដុកស្ដាំអ្នកប្រហែលជាមិនចាប់អារម្មណ៍ទេថាឱកាសមាននិស័យមិនល្អដែលតែងតែចូលមកនៅពេលដែលយើងមិននឹងខ្លួនជាញឹកញាប់និងបង្កប់កាយនៅក្នុងទម្រង់នៃសំណាងអាក្រក់ឬភាពបរាជ័យនេះហើយតើវាអាចជាហេតុផលថាហេតុអ្វីមនុស្សជាច្រើនមិនអាចមើលឃើញឱកាសល្អល្អមូលហេតុចម្បងនៃបរាជ័យក៏ដូចគ្នាដែរគឺឧបនិស្ស័យដែលព្រមចោះចាញ់លឿនពេកត្រាំតែជួបបរាជ័យបណ្ដោះអាសន្នប៉ុណ្ណោះបុគ្គលគ្រប់គ្នាក៏ចាប់ដើមបាក់ទឹកចិត្តនិងបាក់ទឹកថ្លើមមិនចង់បន្តឆ្ពោះទៅរកមាគ៌ាដែលត្រឹមត្រូវតទៅទៀតនោះឡើយណាប៉ូឡុងហ៊ីលក៏បានបញ្ជាក់ចំណុចនេះដើម្បីជាការតបស្នងនឹងទំនុកចិត្តរបស់អ្នកចំពោះខ្លួនឯងឡើងវិញថានៅពេលដែលភាពស្ដុកស្ដម្ភចាប់ដើមចូលមកវាក៏នឹងមកយ៉ាងឆាប់រហ័សនិងមហាសាលរហូតដល់អ្នកមិនគិតមិនបានថាកន្លងមកភាពស្ដុកស្ដម្ភវាកិច្ចនៅឯណាហើយក៏បានបញ្ជាក់មួយឃ្លាផងទៀតដែរថាភាពស្ដុកស្ដម្ភនឹងមករកតែបកគោណាដែលធ្វើការច្រើនអស់ពេលដែលយូរបានន័យថាបកគោដែលធ្វើការ consistency ដែលធ្វើអ្វីជាប់ជាប្រចាំដែលធ្វើមិនដាច់គឺការតស៊ូព្យាយាមមិនដាច់ការខិតខំប្រឹងប្រែងស្ទុះស្ទាស្វាសុទ្ធតែមិនដាច់ភាពស្ដុកស្ដម្ភប្រកាសជាកាត់មានចំពោះបុគ្គលនោះជាក់ជាមិនខាននោះឡើយខ្ញុំជឿជាក់ថាអ្នកអាចដឹងពីកម្លាំងចម្រាញ់របស់មនុស្សនៅក្នុងការទទួលបានអ្វីល្អល្អនៅក្នុងជីវិតដែលជាក្តីប្រាថ្នាដោយគ្នារបស់បុគ្គលគ្រប់រូបអ្នកអាចប្រាថ្នាស្ថិរភាពផ្នែកហិរញ្ញវត្ថុដែលប្រាក់តែមួយមុខអាចផ្ដល់ឲ្យបានអ្នកអាចប្រាថ្នាឲ្យមានឱកាសសម្ដែងសមត្ថភាពពិសេសដើម្បីទទួលបានភាពសប្បាយរីករាយជាមួយនឹងការកសាងភាពស្ដុកស្ដម្ភរបស់ខ្លួនអ្នកខ្លះស្វែងរកវិធីងាយស្រួលឆ្ពោះទៅរកភាពស្ដុកស្ដម្ភដោយសង្ឃឹមថានឹងបានជួបវាដែលពុំចាំបាច់ត្រូវធ្វើអ្វីឲ្យទៅវិញដូចគ្នាទៅនឹងក្តីប្រាថ្នាដែលគ្រប់គ្នាមានដូចគ្នាគ្នាឯងក៏ប៉ុន្តែវាគឺជាក្តីប្រាថ្នាដែលខ្ញុំចង់ឲ្យអ្នកកែសម្រួលដើម្បីជាប្រយោជន៍ទៅដល់អ្នកព្រោះតាមរយៈបទពិសោធន៍ខ្ញុំបានរៀនយល់ដឹងមកថាគ្មានអ្វីដែលបានមកដោយគ្មានការតបស្នងទៅវិញនោះទេភាពស្ដុកស្ដាំទាំងអស់នៅក្នុងធម្មជាតិចាប់ផ្ដើមចេញពីក្នុងចិត្តសូមចាំថាសភាវៈចិត្តគឺជាសភាវៈដែលបុគ្គលទាំងអស់មានសិទ្ធិគ្រប់គ្រងយ៉ាងពេញលេញគ្មាននរណាមកដណ្ដើមបានឡើយបុគ្គលគ្រប់រូបសិទ្ធិមានលក្ខណៈពិសេសនៅក្នុងផ្នែកកំណត់
អ្នកមានអំណាចនៅក្នុងការកំណត់វិធីគិតរបស់យើងនិងសិទ្ធិពិសេសដែលធ្វើឲ្យវាស្របទៅនឹងជម្រើសគ្រប់យ៉ាងដែលយើងចង់បានផ្នែកកំណត់វាមានសារៈសំខាន់ណាស់ព្រោះវានឹងបំលែងខួរក្បាលឲ្យคล้ายទៅជាអ្វីដែលដូចគ្នាទៅនឹងមេដាច់អកិសនីដែលស្រូបទាញចូលនៅអ្វីដែលស្របទៅនឹងកំណត់នឹងមុខសញ្ញាក៏ដូចជាកោដៅដែលកំពុងតែមានឥទ្ធិពលខ្លាំងជាងគេសម្រាប់មនុស្សម្នាក់ម្នាក់មិនត្រឹមតែប៉ុណ្ណោះទៀតសោតវាថែមទាំងតាក់ទាញអ្វីអ្វីនៅក្នុងសភាពពិតដែលត្រូវជាមួយនឹងការភ័យខ្លាចក្តីកង្វល់និងក្តីមន្ទិលសង្ស័យរបស់មនុស្សម្នាក់ឲ្យចូលមករកយើងថែមទៀតផងផ្នែកកំណត់វិជ្ជមានគឺជាចំណុចចាប់ផ្ដើមនៃភាពស្ដុកស្ដំទាំងអស់មិនថាទៅភាពស្ដុកស្ដំជារូបីឬក៏អរូបីឬមានភាពស្ដុកស្ដំអ្វីក៏ដោយចោះវាស្រូបទាញភាពស្ដុកស្ដំនៃមិត្តភាពដ៏ពិតប្រាកដនិងភាពស្ដុកស្ដំដែលយើងរំពឹងទៅលើជោគជ័យនាពេលអនាគតផងដែរវាផ្ដល់ភាពស្ដុកស្ដំដែលមនុស្សអាចជួបប្រទះនៅក្នុងវិស័យផ្សេងៗទៅតាមអ្វីដែលគេប៉ងប្រាថ្នានិងភាពស្ដុកស្ដំដែលមនុស្សរកឃើញនៅក្នុងកាងារដែលខ្លួនជ្រើសរើសធ្វើដែលវាអាចស្ដែងចេញមកបានរហូតកម្រិតខ្ពស់បំផុតនៃបញ្ញារបស់មនុស្សត្រូវចាំថាគំនិតនាំទៅរកអ្វីគ្រប់យ៉ាងទោះបីជាគំនិតវិជ្ជមានឬក៏ជាគំនិតអវិជ្ជមានគំនិតស្ដុកស្ដំនាំទៅរកភាពស្ដុកស្ដំព្រោះមានការពិសោធន៍ជាច្រើនកន្លងរួចមកហើយរហូតធ្វើឲ្យអ្នកវិទ្យាសាស្ត្របានពោលថាចូលគិតពីអ្វីម្យ៉ាងហើយជីវិតរបស់យើងក៏ងាកទៅរករឿងនោះជីវិតរបស់យើងរមែងងាកទៅរកអ្វីដែលយើងគិតច្រើនបំផុតជាដារ៉ាមទោះបីជារឿងនោះយើងចូលចិត្តឬក៏មិនចូលចិត្តក៏ដោយចង់កំណត់រមែងអូសទាញអ្វីដែលស្ថិតនឹងយើងឲ្យចូលមករកយើងវាស្របទៅតាមច្បាប់ធម្មជាតិដ៏អស្ចារ្យនោះគឺច្បាប់នៃទំនាញដែលបានពោលថាប្រសិនបើមនុស្សយើងគិតអំពីអ្វីម្យ៉ាងមិនយូរប៉ុន្មានជីវិតរបស់យើងក៏នឹងងាកទៅរករឿងនោះដរាបណាយើងមិនចោះចាញ់មិនរៀថយដារ៉ាប់នោះដូចជាយើងកំពុងតែធ្វើដំណើរទៅរកជោគជ័យទោះបីជាថ្ងៃនេះយើងដើរយឺនក៏យើងមិនព្រមដើរថយក្រោយដែរសូម្បីតែមួយជំហានក៏ដើរចុះអ្នកអាចនឹងកំពុងតែស្វែងរកកូនសោតទឹកដែលចាក់សោបើកទ្វារឆ្ពោះទៅរកធម្មពលដែលដឹងទៅថាកូនសោដែលមាននៅក្នុងដៃនោះអ្នកអាចទាញយកមកប្រើបានដោយភ្លាមប្រសិនបើអ្នកយល់ដឹងពីការគ្រប់គ្រងចិត្តគំនិតរបស់ខ្លួននោះឯងនេះណាប៉ូឡុងហ៊ីលបានបញ្ជាក់នៅក្នុងសៀវភៅរបស់គាត់លោកអ្នកនៅថ្ងៃនេះគឺដោយសារគំនិតរបស់អ្នកដឹកនាំចំណែកលោកអ្នកនាពេលអនាគតក៏នឹងខ្លាយទៅជាយ៉ាងណានោះគឺអាស្រ័យទៅលើលោកអ្នកនៅក្នុងថ្ងៃនេះឯងមហាធនៈកន្ធីបាននិយាយថាមនុស្សគឺជាសមិទ្ធផលនៃគំនិតនៅណាគិតដូចមិនដេចក៏នឹងคล้ายទៅជាយ៉ាងនោះឬក៏គេនិយាយយ៉ាងសាមញ្ញថាអ្នកគឺជាអ្វីដែលអ្នកគិតនោះឯងលោកអ្នកត្រូវបានកំណត់ដោយជោគវាសនាឈ្មោះទៅរកភាពអស្ចារ្យដែលខុសពីគេនេះគឺជាបំណងរបស់ Tony Robbins តាក់ទិនទៅនឹងភ្នត់កំណត់នោះឯង Tony Robbins បានបញ្ជាក់ថាមនុស្សជោគជ័យមានចំណើយ៉ាងមុតមមដែលជួយពួកគេទទួលបានជោគជ័យដូចជាការតាំងចិត្តយើងត្រូវតែទទួលយកជំនឿទាំងនេះមកធ្វើជាការពិតសម្រាប់យើងដើម្បីជំរុញភាពជោគជ័យរបស់យើងឲ្យคล้ายទៅជាចំណែកមួយតាមបែបធម្មជាតិអ្វីៗគ្រប់យ៉ាងដែលកើតឡើងសុទ្ធតែមានហេតុផលហើយមានគោលបំណងជួយយើងជានិច្ចទោះបីជាបទពិសោធន៍វិជ្ជមានឬក៏អវិជ្ជមានទាំងនៅអតីតកាលនិងបច្ចុប្បន្នក៏ដោយយើងត្រូវតែជឿជាក់ថាវាកំពុងតែជួយយើងឲ្យបានទទួលជោគជ័យនៅក្នុងមធ្យោបាយណាមួយជាក់ជាមិនខានគ្មានភាពបរាជ័យនៅលើលោកនេះទេមានតែលទ្ធផលប៉ុណ្ណោះទោះបីជាការប្រព្រឹត្តអ្វីក៏ដោយយើងអាចទទួលបាននៅអ្វីដែលយើងមិនត្រូវការឬមិនដូចបំណងដែលយើងបានគិតទុកត្រូវចាំថាវាគ្រាន់តែជាលទ្ធផលនៃការប្រតិបត្តិប៉ុណ្ណោះអ្វីដែលយើងត្រូវធ្វើជាបន្តគឺបដូរវិធីគិតថ្មីហើយចាំមើលលទ្ធផលជាបន្តបន្តមកទៀតកុំគិតថាជាបរាជ័យឲ្យសោះត្រូវទទួលខុសត្រូវ
ព្រោះខ្លួនឯងគឺជាអ្នកធ្វើអ្វីៗគ្រប់យ៉ាងឲ្យកើតឡើងនៅក្នុងឆាកជីវិតរបស់ខ្លួនឯងទោះបីជាល្អឬអាក្រក់ក៏ដោយអ្នកខ្លះគិតថាយើងមិនអាចគ្រប់គ្រងបាននិងមិនមែនជាអ្នកសម្រេចតែមែនទែនទៅនៅពេលដែលយើងមិនចង់ស្ថិតនៅក្នុងស្ថានភាពណាមួយយើងអាចសម្រេចចិត្តបានថាទៅឬក៏មិនទៅឬយ៉ាងហោចណាស់ក៏យើងទទួលស្គាល់ថាយើងខ្លួនឯងធ្លាប់សម្រេចចិត្តជាបន្តបន្ទាប់បន្តិចម្ដងបន្តិចម្ដងរហូតធ្វើឲ្យខ្លួនឯងស្ថិតនៅក្នុងស្ថានភាពបែបនេះឬសូម្បីតែពេលយើងមិនបានធ្វើអ្វីសោះក៏គំនិតរបស់យើងវាអូសទាញស្ថានភាពនោះឲ្យចូលមកក្នុងជីវិតយើងដែរហើយនៅពេលដែលយើងទទួលខុសត្រូវយើងអាចមើលឃើញផ្លូវនៅក្នុងការគ្រប់គ្រងទិសដៅដែលយើងអាចទៅសារជាថ្មីបានតាមទីផងมันចាំបាច់ដឹងច្បាស់ជាមុននៅក្នុងការទាញយកប្រយោជន៍ពីរបស់អ្វីមួយនោះឡើយបុគ្គលដែលទទួលបានជោគជ័យនៅពេលសម្រេចចិត្តហើយគឺចាប់ផ្ដើមអនុវត្តតែម្ដងគេមិនរកចាំឲ្យអ្វីគ្រប់យ៉ាងបានលក្ខណៈគ្រប់ទាំងអស់សិនឬដឹងច្បាស់ជាមុនទើបចាប់ផ្ដើមអនុវត្តនោះទេប្រព្រឹត្តធម្មពលប្រភពធម្មពលដ៏អស្ចារ្យបំផុតគឺមនុស្សចែកការពិតណាស់មនុស្សមិនអាចទទួលជោគជ័យតែម្នាក់ឯងទេទោះបីជាលោកអ្នកត្រូវធ្វើការតែម្នាក់ឯងក៏ដោយក៏ប៉ុន្តែអ្នកដែលអាចយកស្នាដៃរបស់អ្នកទៅផ្សព្វផ្សាយបន្តទៅមានមនុស្សជាច្រើនទៀតនោះដូច្នេះក្រុមរបស់អ្នកគឺមនុស្សទាំងពួងដែលនាំអ្នកទៅកាន់គោលដៅឬក៏គ្រួសាររបស់អ្នកដែលមិនអាចធ្វើការជាមួយអ្នកក៏មានចំណែករួមនៅក្នុងក្រុមការងារដែលជួយអ្នកដែរប្រសិនបើគ្មានពួកគេអ្នកក៏គ្មានកម្លាំងចិត្តដើម្បីធ្វើវាដែរអ្នកដែលទទួលបានជោគជ័យតែងតែចាត់ទុកខ្លួនឯងគឺជាចំណែកមួយនៃក្រុមការងារអ្នកដែលទទួលជោគជ័យតែងតែចាត់ទុកខ្លួនឯងគឺជាចំណែកមួយនៃក្រុមការងារការងារគឺជាការលេងសើចគឺជាការសប្បាយកុំ stress ខ្លាំងពេកអ្នកដែលទទួលបានជោគជ័យនៅក្នុងការងារតែងតែមានសេចក្តីសុខចំពោះអ្វីដែលខ្លួនគេធ្វើរហូតមានអារម្មណ៍ថាវាមិនមែនជាការងារទេវាគឺជាការលេងនិងការសប្បាយដូច្នេះទោះបីជាអ្វីក៏ដោយឲ្យតែមនុស្សមើលឃើញថាជាឧបសគ្គវាគ្រាន់តែជាចំណែកមួយនៃការងារតែប៉ុណ្ណោះភាពជោគជ័យពុំអាចកើតឡើងបានទេប្រសិនបើគ្មានការតាំងចិត្តនិងការលះបង់នៅពេលដែលយើងដឹងថាត្រូវការលទ្ធផលអ្វីពិតប្រាកដហើយអ្នកត្រូវតែធ្វើការសម្រេចចិត្តឲ្យមុតមាំហើយតាំងចិត្តលះបង់រហូតតតែទទួលបាននូវភាពជោគជ័យការតាំងចិត្តលះបង់អាចយកឈ្នះអ្វីគ្រប់យ៉ាងដែលមករារាំងផ្លូវកាំងមុខ Tenno Rubin បានបញ្ជាក់ថាត្រូវធ្វើទៅតាមច្បាប់នៃភាពជោគជ័យដែលចម្រាញ់មក4ដំណាក់កាលហើយគាត់បានបញ្ជាក់ទៀតថាកម្ពុជារូបមន្តនៃភាពជោគជ័យមានដូចជា1ត្រូវដឹងថាអ្វីដែលពិតប្រាកដចាំឲ្យបានច្បាស់នៅក្នុងចិត្តថាលោកអ្នកត្រូវការអ្វីព្រោះលោកអ្នកនឹងបានទៅដល់ទីនោះកុំស្ទាក់ស្ទើរចំពោះវាប្រសិនបើអ្នកជាអ្នកសិក្សាចង់កែសម្រួលការងារអ្នកត្រូវតែកំណត់តែម្ដងចាប់ផ្ដើមយកមុខវិជ្ជាណាមុននៅពេលដែលមានកោដដៅហើយតើអ្នកអាចមានកម្លាំងចិត្តឬក៏កម្លាំងជំរុញដែរទេបើគ្មានតើបណ្ដាលមកពីហេតុអ្វីលោកអ្នកត្រូវតែស្វែងរកមូលហេតុដែលបានឃើញរហូតតើមានកម្លាំងគ្រប់គ្រាន់ដើម្បីជំរុញចិត្តឲ្យអ្នកដើម្បីអនុវត្តការងារបានបន្តមករៀបចំផែនការហើយពុំចាំបាច់លំអិតពេកទេរួចចាប់ផ្ដើមតាមផែនការដែលគិតឃើញរួចក៏កែសម្រួលទៅជាខាងក្រោយក៏បានដែរ2ចាប់ផ្ដើមអនុវត្តឲ្យបានច្រើនពាក្យថាច្រើននៅទីនេះមានន័យថាធ្វើរហូតតតែបានសម្រេចទោះបីជា3ដង4ដង5ដង10 20 30ដងក៏ដោយចុះThomas Edison បានពិសោធន៍មួយរហូតទៅដល់ជាង 9,000 ដង 3. ដឹងថាអ្វីបានផលហើយអ្វីមិនបានផល Tony Robbins បានមានប្រសាសន៍ថាត្រូវដឹងរហូតពីអ្វីដែលធ្វើនោះតើវាបានប្រយោជន៍ដល់យើងដែរឬទេ
ហើយត្រូវតែមានចិត្តសាស្ត្រដ៏ត្រឹមត្រូវបើចង់ទទួលបានជោគជ័យនៅក្នុងឆាកជីវិតតែមិនខំសិក្សាស្វែងរកបទពិសោធន៍ថ្មីទីនោះក៏នៅគ្មានថ្ងៃទទួលបានជោគជ័យឡើយហើយត្រូវតាមដានត្រួតពិនិត្យលទ្ធផលថាទទួលបានរបស់ដែលអ្នកត្រូវការឬកំពុងតែឆ្លៀតឆ្ងាយពីរបស់ដែលអ្នកកំពុងតែចង់បាន4ផ្លាស់ប្ដូរវិធីរហូតតទៅបានសម្រេចនៅពេលដែលចាប់ផ្ដើមវិធីចាស់មិនបានផលលោកអ្នកត្រូវតែផ្លាស់ប្ដូរវិធីគិតថ្មីថ្មីរហូតតទៅបានសម្រេចសិក្សាពីលទ្ធផលចាស់និងពីអ្នកដទៃដែលទទួលបានជោគជ័យរួចមកហើយចំណុចទាំងអស់នេះគឺជាគំនិតល្អនៅក្នុងការដឹកនាំឆ្ពោះទៅរកភាពជោគជ័យដែលគ្មានដែនកំណត់ទៅតាមរបៀបអានតូនីរ៉ូប៊ីនដែលបានថ្លែងនៅក្នុងសិក្ខាសាលានានារបស់គាត់ក៏ប៉ុន្តែអ្វីដែលសំខាន់បំផុតនោះតូនីរ៉ូប៊ីនបានសង្កត់ទៅលើទស្សនវិស័យនិងការអនុវត្តច្រើនជាងការសិក្សាពីបទពិសោធន៍រហូតតតែពូកែគឺជាអ្វីដែលបង្កើតភាពខុសប្លែកប្រសិនបើអ្នកមានភាពជឿជាក់នឹងអនុវត្តឲ្យបានត្រឹមត្រូវគ្រប់យ៉ាងក៏នឹងកើតឡើងដល់ពិតប្រាកដទៅតាមអ្វីដែលលោកអ្នកបានគ្រោងទុក William Shakespeare បាននិយាយថាគ្មានអ្វីល្អឬអាក្រក់ទេគឺមកតែពីយើងក៏ដោយខ្លួនឯងតើពុំមានបកគោដ៏អស្ចារ្យណាម្នាក់ណារឧថាខ្លួនគ្មានឱកាសនោះឡើយនេះគឺជាបំណងរបស់ Ralph Waldo Emerson មនុស្សភាគច្រើនច្រើនតែរឧថាគ្មានឱកាសគេមិនបានប្រើខួរក្បាលដើម្បីគិតទេថាបង្កើតឱកាសឲ្យខ្លួនឯងយ៉ាងម៉េចនោះទេកុំនិយាយថាខ្លួនមិនមានឱកាសអ្នកឆ្នះនៅក្នុងជីវិតគឺជាមនុស្សដែលបង្កើតឱកាសឲ្យដល់ខ្លួនឯងកុំរងចាំឲ្យសំណាងចូលមករកអ្នកត្រូវតាំងចិត្តធ្វើការដើម្បីឈពោះទៅរកគោលដៅនឹងអ្នកនឹងបង្កើតសំណាងល្អដោយខ្លួនឯងបានហើយអ្នកនឹងមានអារម្មណ៍ធូរស្រាលបើអ្នកជប់ជឿទៅលើសំណាងនិងគ្រូទាយព្រោះអ្នកនឹងជ្រើសរើសអនាគតតាមដែលអ្នកត្រូវការអ្នកមិនអាចជឿជាក់ទៅលើខ្លួនឯងនិងជឿទៅលើសំណាងប្រងប្រងគ្នាបានទេព្រោះវាគឺជារឿងដែលផ្ទុយពីគ្នាអត្ថបទនេះអានដោយ YouTube Channel ពេជ្រមូនីកាសូមអរគុណចំពោះភក្តីភាពរបស់ប្រិមិត្តសាវនិកជនទាំងអស់ដែលបានស្ដាប់តាំងតពីដើមរហូតដល់ចប់លោកអ្នកអាចចូលទៅកាន់ playlist ដើម្បីជ្រើសរើសបណ្ដំនៃមេតិការជាច្រើនសម្បូរបែបដើម្បីស្ដាប់ការសង្ខេបសិភើអាជីវកម្មចំនួនភ្នត់កំណត់កលលឹកវិនិយោគការគិតវិជ្ជមានការគ្រប់គ្រងហិរញ្ញវត្ថុនិងអត្ថបទដកស្រង់ល្អៗជាច្រើនទៀតលោកអ្នកក៏អាចធ្វើការឧបត្ថម្ភមកកាន់ការអាននេះតាមគណនី ABA ឬក៏អាក្លេដាដែលបានដាក់ជូននៅក្នុង description សូមអរគុណយើងនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តមកទៀតអានដើម្បីកម្ពុជា